សម្ដែងការបូសាតោរបស់កម្ពុជាឈ្នះមេដាយមាសដល់ទៅ4គ្រឿងក្នុងព្រឹត្តិការកីឡានគរបានិងកងបពលតអគីភ័យពិភពលោកលេខ19នៅក្នុងប្រទេសហូលឡង់ ពីថ្ងៃទី26ខែកក្កដាឆ្នាំ2022កីឡានគរបាលជាតិកម្ពុជាបានឈ្នះមេដាយមាសរហូតដល់4គ្រឿងនៅលើឆាកអន្តរជាតិក្នុងព្រឹត្តិការណ៍កីឡានគរបាលនិងកងពលតអគិភ័យពិភពលោកលើកទី19នៅប្រទេសហូឡង់នេះគឺជាសមិទ្ធផលមួយគូជិតទីមន្តកភិបចំពោះការដឹកនាំបានមេដាយមាសរហូតដល់4គ្រឿងជូនប្រទេសជាតិនិងអង្គភាពកីឡានគរបាលជាតិកម្ពុជាសមិទ្ធផលដ៏អស្ចារ្យដែលកម្ពុជាទទួលបានមេដាយមាសជាច្រើនគ្រឿងនេះពេន គឺជាការខិតខំប្រឹងប្រែងនិងការតស៊ូដើម្បីយកឈ្នះលើគូប្រកួតរបស់កីឡាករកីឡាការីនគរបាលជាតិកម្ពុជាយកឈ្នះលើគូប្រកួតលឺវិញ្ញាសាជួយចិត្តស៊ូអាយុ40ឆ្នាំឡើងដែលកីឡានគរបាលជាតិកម្ពុជាបានទៅប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡានគរបាលនិងកងពលតអាគិភ័យពិភពលោកលើកទី19ឆ្នាំ2022បើកត្រឹមថ្ងៃទី26ខែកក្កដាឆ្នាំ2022នេះកីឡាករកីឡាការី ឯនគរបាលជាតិកម្ពុជាបានឈ្នះមេដាយមាសចំនួន4គ្រឿងមេដាយប្រាក់5គ្រឿងនិងមេដាយសំរត7គ្រឿងដោយសរុបគឺមាន16គ្រឿង ការប្រគួតកីឡាលំដាប់ពិភពលោកខាងលើនេះមានការចូលរួមប្រកួតពីបណ្ដាប្រទេសជាច្រើនប្រមាណ70ប្រទេសជុំវិញពិភពលោកសូមបញ្ជាក់ផងដែរថាដោយទទួលបានគោលការណ៍អនុញ្ញាតដ៏កំពុងពោះនិងការគ្រប់គ្រងយ៉ាងពេញទំហឹងទាំងថាវិការនិងស្មារតីពីសម្ដេចក្រឡាហមសខេងអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏ដូចជាការជួយជំរុញលើកទឹកចិត្តពីអាយ៉ដំនាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសវឿនអគ្គស្នងការនគរបាលជាតិទៅបអង្គភាព កីឡានគរបាលជាតិកម្ពុជាចម្រាញ់រើសកីឡាករកីឡាករនីដែលមានសមត្ថភាពខ្ពស់នឹងបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ហ្វឹកហាត់អស់ពីកម្លាំងកាយចិត្តយ៉ាងខ្ជាប់ខ្ជួនតាំងពី6ខែមុនមកម្លេះដើម្បីត្រៀមទៅចូលរួមក្នុងព្រឹត្តិការណ៍កីឡានគរបាលនិងកងពលតអាគិភ័យពិភពលោកលើកទី19ឆ្នាំ2022ហើយព្រឹត្តិការណ៍នេះបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី22ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2022នៅទីក្រុងរ៉ត ដំប្រទេសហូឡង់សារៈបបាក់គ្រងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារៈសម្រាប់ទារកអាយុ3ខែរហូតដល់12